how are you today សួស្តីទាំងអស់គ្នាសុខសប្បាយដែរទេបាទអូសុខសប្បាយជាធម្មតាទេថ្ងៃនេះណាបាទអញ្ចឹងសូមយើងចាប់ផ្ដើមមានយើងបន្តទៀតណាបាទគឺតកតងជាមួយនឹង past simple ដែរណាpast simple មានមុនយើងបានសិក្សារួចហើយទៅលើការបន្ថែម ed ទៅលើ verb ដើម្បីធ្វើឲ្យគេសព្ទនោះផ្លាស់ជា past simple បាទចំណែកឯមេថ្ងៃនេះតកតងទៅនឹង irregular verbs បាទ irregular verbs នេះគឺពេលដែលយើងចង់បង្កើតទៅជាទម្រង់ past simple គឺយើងមិនបន្ថែម ed នោះទេណាគឺវាប្រែប្រួលដោយខ្លួនវាផ្ទាល់ដូច្នេះយើងត្រូវតែទន្ទិញវាឲ្យចាំមាត់ណាឲ្យចាំមាត់ឲ្យដូចយើងទិញចាំអក្សរក្រមនៃភាសាអង់គ្លេសដូចជាដែរគឺ A B C ណាហើយចាំដូចយើងរៀន A B C តែម្ដងអញ្ចឹងនៅក្នុងនេះលោកគ្រូបង្ហាញទាំង3ទម្រង់របស់ irregular verbs តែម្ដងទី1គឺគេហៅឈ្មោះថាជា base form បាទទៅមក past simple នេះ past simple នេះដែលយើងត្រូវដឹងដើម្បីយកទៅប្រើប្រាស់នៅក្នុងសកម្មភាពដែលបានកើតឡើងនៅក្នុងអតីតកាលណាអានេះគឺ past participle ដែលយើងតែងតែនិយមថា base form នេះគឺជាសកម្មទី1 past simple ក្នុងទី2ហើយ past participle នេះគឺក្នុងទី3បាទចឹងចាំលើកក្រោយលោកគ្រូនឹងធ្វើវីដេអូបន្ថែមទាក់ទងទៅនឹងការប្រើប្រាស់ base form និង past participle ប៉ុន្តែថ្ងៃនេះសូមបង្ហាញអស់គ្នាទៅលើ past simple មួយសិនណាបាទអញ្ចឹងយើងមើលគេសព B បាទ B ដូចជា past simple មាន2ណា was were គេ past participle ដូចជា been បាទនេះគឺជាការបកប្រែណាអញ្ចឹងគ្រូសូមអានជាភាសាអង់គ្លេសតែម្ដងគឺ become became become បាទតែយើងបកថាคล้ายជាណា begin began begun ចាប់ដើម break broke broken គេបកថាបែកបាក់ខូច bring brought brought នាំយក build build កសាង buy bought bought គេបាទទិញ can cook binable catch caught caught នេះបាទចាប់ណា choose chose chosen អូខេបន្តមកទៀតគឺ come came come គេបកថាមក cost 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 បាទនេះគឺដូចគ្នាតែម្ដងណាក្នុង before របស់វាក៏ដូចជា past simple past participle គឺដូចគ្នា cost cost cut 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 នេះណាយើងបកប្រែនៅខាងចុងនៃសព្ទណាdo did done គេ draw drew drawn drink drink drunk drive drew driven eat ate eaten fall fell fallen feel felt felt find found found okay next fly flew flown forget forgot forgotten get got got give gave given go went gone grow grew grown have had had hear heard heard okay keep kept know knew known learn learned learn បាទ learn មាន2ណាយើងថែម ed ក៏បានមាន t នេះក៏បានណាអូខេគេសព irregular បន្តទៀតគឺ leave left left អូខេ lose lost lost make made made meet met met pay paid paid put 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 read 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 បាទអញ្ចឹងលក្ខណៈពិសេសណាគឺ read នេះក្នុងទី1យើងអាន read ប៉ុន្តែក្នុងទី2 say ទី3អាន say ដូចគ្នាទេប៉ុន្តែអានខុសគ្នាណាក្នុងទី1យើងអានថា read ទី2 read ទី
by read write wrote written run rain run say said said see saw seen sell sold sold okay send sent sent think think sung sit sat set sleep slept slept speak spoke spoken spend spent spent stand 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 stood stood swim swim swam take took taken teach taught taught tell told told okay think thought thought understand understood understood wake woke waken wear wore worn win won គឺ write wrote written ណាបាទទាំងអស់នេះគឺជា irregular verb ហើយលោកគ្រូនឹងបង្ហាញជាឧទាហរណ៍បាទនៅក្នុង slide បន្តទៀតប៉ុន្តែមុននឹងលោកគ្រូបង្ហាញជាឧទាហរណ៍បាទសូមកុំភ្លេចណាយើងគិតថាវីដេអូនេះមានសារៈសំខាន់សម្រាប់អ្នកទាំងអស់គ្នាសូមកុំភ្លេចជួយ subscribe ឲ្យលោកគ្រូនៅវីដេអូដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតណា They tell me that I'm never gonna make it. They want ការបាទនេះគឺជាឧទាហរណ៍ទៅលើការប្រើប្រាស់ irregular verbs បាទនៅក្នុងប្រយោគណាដែលមុនយើងបានអានរួចហើយអំពីការទម្រង់ទាំង3នៃ irregular verb ណាដោយឧទាហរណ៍បាទ I went to school yesterday I went to school yesterday អញ្ចឹងយើងឃើញថានេះ when គឺជា past simple ណាវាគឺជាប្រភេទ irregular verb អញ្ចឹងគឺយើងអត់ដាក់ go ទេបើ when មកពីជាសព្ទ go ណាមកទៅអញ្ចឹងរឿងរ៉ាវហ្នឹងគឺបានកើតឡើងហើយរួចហើយក្នុងអតីតកាលណាអូខេនេះ I went to school yesterday មានន័យថាខ្ញុំបានទៅសាលារៀនកាលពីម្សិលមិញបាទអញ្ចឹងរឿងរ៉ាវនេះគឺកើតឡើងតាំងពីម្សិលមិញណាគឺប្រើពាក្យសព្ទ when យើងមិនអាចនិយាយថា I go to school yesterday បានទេបាទអូខេឧទាហរណ៍បន្ទាប់គឺ they ate all the apples on the table បាទ ate មកពី eat ណាគឺញ៉ាំបានញ៉ាំណាចុះគឺគេបានញ៉ាំណាផ្លែពោធិ៍ទាំងអស់នៅលើតុហ្នឹងណាអញ្ចឹងគឺមានន័យថាគឺគាត់បានញ៉ាំរួចអស់ហើយចប់ហើយក្នុងអតីតកាលណាយើងមិនប្រើ eat ទេណាប្រើ ate អូខេឧទាហរណ៍បន្ទាប់គឺ she wrote me a letter last month អញ្ចឹង wrote this មកពី write បាទសរសេរណាអញ្ចឹងនាងបានសរសេរខ្ញុំនៅសម្បត្តិមួយច្បាប់កាលពីខែមុនណាអញ្ចឹងគឺពេលវិញហ្នឹងគឺកន្លងរួចហើយណាអញ្ចឹងយើងប្រើ wrote wrote he ran quickly when he saw a ghost last night បាទ ran នេះមកពី run ហើយ saw នេះមកពី see គេយើងប្រើសត្វតែក្នុងកិច្ចសព្ទក្នុង past simple ណាគឺគាត់រត់យ៉ាងលឿននៅពេលដែលគាត់បានឃើញខ្មោចកាលពីជប់បាច់បាទរត់លឿនមែនទេណា Okay we spoke English to each other yesterday evening ឃើញទេ spoke មកពីគេសព្ទមួយគឺ speak spoke spoken អញ្ចឹងយើងប្រើនៅក្នុង past simple 4រឿងហ្នឹងគឺកើតឡើងរួចហើយចប់ហើយណាអញ្ចឹងមានន័យថាយើងបានរៀនតើយើងនិយាយភាសាអង់គ្លេសដាក់នេះទៅវិញទៅមកកាលពីលេខផ្សេងបាទឧទាហរណ៍បន្ទាប់ទៀតគឺ I bought a new car last morning កាលពីព្រឹកមុននោះអូខេ last morning នេះកាលពីព្រឹកចុងក្រោយនោះគឺខ្ញុំបានទិញឡានថ្មីមួយគ្រឿងណាគឺ buy boughtអូខេយើងប្រើ bought I took my kid to the playground 2 days ago អញ្ចឹង took នេះមកពី take took taken
យើងប្រើវានៅក្នុងpast simple ដោយសារអីសកម្មភាពនោះគឺបានកើតឡើងរួចហើយកើតឡើងពីថ្ងៃកន្លងទៅហើយណាខ្ញុំបាននាំយកកូនរបស់ខ្ញុំទៅកន្លែងលេងក្មេងលេង playground កន្លែងលេងហ្នឹងគឺ2ថ្ងៃកន្លងមកហើយអញ្ចឹងpast simple ជាមួយនឹង irregular verb ហ្នឹងគឺមានប៉ុណ្ណឹងណាសង្ឃឹមទាំងអស់គ្នាយល់បើមិនយល់អាចសាកសួរបានណាបាទសូមអរគុណសូមជម្រាបលា